បាទសូមគោរពនឹងជម្រាបសួរបងប្អូនតាមតានិយមតាមដានព័ត៌មានតាមសង្គម YouTube ទាំងអស់គ្នាបាទសម្រាប់ថ្ងៃនេះដែរជាមានអត្ថបទព័ត៌មានមួយសម្រាប់ចែកជូនបងប្អូនទស្សនាកម្សាន្តមានចំណងជើងថានេះជាប្រទេសដែលឆោមសវណ្ណរាជធ្លាប់ដើរលំហែកន្លងមកបាទមុនបងប្អូនចូលតាមដានទស្សនាសូមបងប្អូនកុំភ្លេចចុច Subscribe Like និង Share មិត្តភក្តិព័ត៌មានថ្មីៗពី Channel របស់ខ្ញុំបាទសន្ទុះនៃប្រជាប្រិយភាពរបស់តារាចម្រៀងប្រុសឆោមសវណ្ណរាជកំពុងតែឡើងកោតខ្លាំងពីមួយថ្ងៃទៅមួយថ្ងៃបាទទោះបីជាមានតារាវ័យក្មេងផ្សេងទៀតចូលប្រឡូកក្នុងសិល្បៈក៏ដោយក្នុងមួយរយៈចុងក្រោយនេះដែរតារាប្រុសរូបនេះក៏ហាក់ដូចជាមានការមមាញឹកខ្លាំងលើការច្រៀងតាមបណ្ដាកម្មវិធីមិនថានៅក្នុងរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តនោះទេប៉ុន្តែទោះបីជារវល់យ៉ាងណាក៏លោកឆោមសវណ្ណរាជមិនភ្លេចយកពេលសម្រាកគួរក្បាលនិងលំហែអារម្មណ៍តាមបណ្ដាប្រទេសនានាដែរជាមួយគ្នានោះដែរគេសង្កេតឃើញថាលោកឆោលោកឧស្សាហ៍ដើរលេងក្រៅប្រទេសនេះមិនថាតំបន់អាស៊ីឬអឺរ៉ុបទេគឺលោកសុទ្ធតែបានទៅលំហែកាយនៅទីនោះដែលធ្វើឲ្យแฟนៗឃើញហើយអត់ទ្រាំច្រណែនមិនបានបាទចង់ដឹងថាឆោមសវណ្ណរាជធ្លាប់ដើរលំហែកាយនៅប្រទេសណាខ្លះតាមដែលទាំងអស់គ្នាបាទបារាយព័ត៌មាននេះក៏មានតែប៉ុណ្ណឹងសូមអរគុណនិងសូមគោរពលា